ចងចាន់លក្ខិណាត្រៀមស្នើសុំជំនួយផ្នែកច្បាប់រឿងបុរសជេរប្រមាថសឹមថៃណាបើមិនចេញសុំទោសរាជធានីភ្នំពេញប្រធានសមាគមសិល្បករខ្មែរអ្នកនាងចងចាន់លក្ខិណាបានលើកឡើងថាអ្នកនាងនឹងស្នើទៅក្រសួងកិច្ចការនារីដើម្បីសុំជំនួយផ្នែកច្បាប់ក្នុងករណីបុរសដែលបានជេរប្រមាថមកលើតារាចម្រៀងសឹមថៃណាបើមិនចេញមុខសុំទោសតាមការទាមទារនោះតាមរយៈបណ្ដាញសង្គមរបស់អ្នកនាងចងចាន់លក្ខិណាបានបង្ហោះសារថាកាលពីយប់ថ្ងៃអាទិត្យកន្លងទៅនេះតារាចម្រៀងសឹមថៃណាត្រូវបានបុរសម្នាក់ជេរប្រតិញខណៈពេលដែលគាត់កំពុងតែបំពេញការងារគឺជារៀងនៅឯភោជនីយដ្ឋានមួយកន្លែងនាងបញ្ជាក់ថានាងខ្ញុំបានខលទៅសួរប្អូនស្រីដើម្បីសាកសួរព័ត៌មានជាក់លាក់ហើយប្អូនស្រីបានសំណូមពរឲ្យបុគ្គលរូបនោះមកសុំទោសប្អូនស្រីនៅចំពោះមុខជាសាធារណៈលក្ខណៈ private ក៏បានដែរដើម្បីបញ្ចប់ទង្វើមាក់ងាយស្ត្រីពេលដែលពួកគាត់បំពេញការងារពេលយប់ទោះអាជីពណាក៏ដោយបើបុគ្គលរូបនោះមិនមកសុំទោសប្អូនស្រីទេនាងខ្ញុំនិងប្អូនស្រីនឹងស្នើទៅកាន់ក្រសួងកិច្ចការនារីដើម្បីស្នើសុំជំនួយផ្នែកច្បាប់ជាការកត់សម្គាល់រហូតមកទល់ពេលនេះករណីបុរសម្នាក់ធ្វើការជេរប្រមាថដោយប្រើពាក្យសម្ដីអសុរោះមកលើតារាចម្រៀងសឹមថៃណានៅមិនទាន់រលត់បាត់នៅឡើយនោះទេនៅពេលដែលមហាជនជាពិសេសបណ្ដាអ្នកសិល្បៈជាបន្តបន្ទាប់បានចាញ់មុខបង្ហោះសារដោយសម្ដែងការមិនពេញចិត្តចំពោះទង្វើខាងលើនេះឡើយមិនត្រឹមតែប៉ុណ្ណោះអ្នកនាងយុធិតរដ្ឋាដែលត្រូវជាមិត្តភក្តិរបស់តារាចម្រៀងសឹមថៃណាក៏បានបង្ហោះសារតាមបណ្ដាញសង្គមថានាងពិតជាអាណិតសឹមថៃណាខ្លាំងណាស់ហើយកាន់តែខ្លោចចិត្តទៀតនោះគឺត្រង់ថានាងពុំមានឪពុកម្ដាយហើយត្រូវគេមើលងាយបែបនេះទៀតទោះជាយ៉ាងណាអ្នកនាងយុធិតរដ្ឋាបានលើកទឹកចិត្តថៃណាថារឿងរ៉ាវជីវិតរបស់មនុស្សគ្រប់គ្នាគឺបែបនេះតែយើងគួរជំនះប្រឹងតស៊ូលើជីវិតឲ្យបានត្បិតពេលខ្លះត្រូវជួបរឿងរ៉ាវនិងឧបសគ្គដ៏ច្រើនក្នុងពេលតែមួយតែយើងមិនត្រូវឲ្យឧបសគ្គទាំងនោះឈ្នះយើងទេគួរបញ្ជាក់ផងដែរថាតារាចម្រៀងសឹមថៃណាបានចេញមកនិយាយទាំងទឹកភ្នែកនិងអួលដើមកក្រោយទទួលរងនឹងការប្រមាថមាក់ងាយដោយសម្ដីអសុរោះពីបុរសម្នាក់នៅក្នុងហាងដែលនាងកំពុងធ្វើការ